បាគមអ្នកគ្នាមកកាន់កាប់គួតជំនួបជួបគ្នារវាង Galaxy Legend បាគ្នាជាមួយនឹង Team Max នៅក្នុង ហ្គេមទី1 វ៉ាវមើលជួយប៉ាម៉ា4នេះ ហ្នឹងលឿនណាស់បង បាទ4នេះវ៉ាវ អញ្ចឹងយើងបានឃើញដែរ Flow មួយនេះអាចខមមិននាទី10វិល្ប4 យេលេខខ្លះគ្នាដូចគ្នាលេខខ្លះគ្នាដូចគ្នា និយាយនិយាយទៅនិយាយទៅអឺម៉ានាទីម៉ានាទី20ជាងគាត់គាត់មាន ulti គាត់អាច gank ទៅលើ lane ណាមួយបាន។ បាទចឹងយើងក៏មកផ្លេចគ្នាផងដែរជាមួយនឹងទូរស័ព្ទដៃ Infinix 50 Pro របស់យើងជាមួយនឹងទូរស័ព្ទដៃដែលមានល្បឿនលឿនគ្រប់តម្រូវការយកហ្មងសម្រាប់ gamer គឺត្រូវប៉ាន់ឯងលេង game ដាច់កង់ចោលយកហ្មងមិនថាសាកថ្មមិនថាជាមួយនឹងល្បឿនលេង game ឯងគឺ smooth យកតែមែនតែនយកហ្មង បាទ ចឹងអ្នកនរគ្នាអាចធ្វើការមកចូលរួមទស្សនាផ្ទាល់កុំភ្លេចចូលទៅលេង booth របស់ពួកគាត់ផងដើម្បីទៅលេង fun activity ដើម្បីទទួលបានរង្វាន់ជាច្រើនដូចគ្នា បាទចឹងយើងក៏លេងមើលជាមួយនឹង Emblem Signal Finder ពេ សំខាន់កាដិនសាយកជាមួយនឹង Photo Set Together អឺអេរីអេរីគាត់យកជាមួយនឹងអឺ cool down ណាគាត់យក cool down ដើម្បីឲ្យងាយស្រួលក្នុងការប្រើ skill S1 ហ៎បង បាទ S1 cool down កាត់ cool down បាន5%ដែរ នេះមួយនាទី10 level 4 វិនាទី level 4 បាទ Flow ហ្នឹងគឺមួយនាទី Flow pick up mid lane ខាងលើ2បុចអើ វិគេមានបញ្ហាធ្ងន់អឿយកតែមែនតែយកតែម្ដង មិនសិនជា line លេង flicker ដាច់យកហ្មង flicker យកហ្មង កាប៉ាត់ sell baby ក៏ដឹងដែរអញនិយាយបានថា flow តែចេញហាយ៉ាមកគឺចង់ pick pick off kill នៅ mid lane ណា ណា បាទឃើញមិញគាត់បាននាទីជាង level 4យកហ្មងអត់ Yes មកមក early ត្រឹមក្រោម2នាទីនេះហ่ะគឺធ្វើឲ្យ live ចំណេញខ្លាំងមែនទែន goal មើលមីគីដាច់មួយវេវ ហ្នឹងហើយ ដាច់មីនៀនអស់មួយវេវ ខារទេសទេបងអើយ បាទ early សំខាន់ខ្លាំងមែនតើទី1ទី2អាចនឹងចាំមើលទាំងអស់គ្នាថាអឺ first turn មួយនេះតើក្រុមមួយណាឈ្នះ secure ភ្លាមភ្លាមជាមួយដល់ Bimo មានការដើរ step ហូបឈាមដូចគ្នាមកឯងធ្វើការបោវាយយកដល់ភ្លាមភ្លាមបិទចាំមួយចូលជុំវាយចាក់ជាមួយដល់សាក់ស៊ូដូចគ្នាមកដែរស៊ីងស៊ីងតថយ យ៉ា early game ហាក់ដូចជា Team Max ដូចជាក្របទៅលើ Galaxy Legend ហើយមានរឿងអីចេះជាមួយនឹង game ទី1មួយនេះបច្ចុប្បន្ន2នាទីយើងមើលតការនាំមុខ goal គឺតែ200 goal ទេតែបើយើងនិយាយពី flow នៃការ farm ហាក់ដូចជាតែមទៅលើសមាជិករបស់ Team Max វិញយ៉ាងតែតាស៊ូបានជាមួយនឹង Pop Pop បើហើយបាត់ទៅហើយបាទ ចឹងយើងបានឃើញដែរព្រោះដោយសារ early រៀងតែមដែរកដិនសាអាច heal ជួយគ្នាគាត់ ចា ដូចគ្នាណា ចាអឺ Pop Pop បើក្ប៊ី បាទភ្លាមភ្លាមជាមួយនឹងការចូលទៅលួចយកតែម្ដង បានអត់ រីមិញបានអត់អត់ដឹង បានអត់ រីអត់ទាំងសង អត់ទេអត់ទេអត់ទេហើយអត់បានទេឃើញឃើញឃើញលិនលិនដូចជាបាន អត់បានទេសាស៊ូមួយជីជាមួយនឹងរីត្រីមួយស្មើយកតាមម្ដងជាមួយនឹងការចូលទៅលួចចាត់ថថហ្នឹងគឺឲ្យហីថថហ្នឹងគឺឲ្យហើយភ្លាមភ្លាមជាមួយនឹងការបើកតោចូលខំយកតាមម្ដងជាមួយនឹងការបើកណាញ់ខែលដេញវេកបាកបាត់សាយកបាត់ដូចគ្នាមកដែរជាមួយនឹងការពោលើឃើញអីទេភ្លាមភ្លាមជាមួយនឹងការពីកោខៀលគេដឹងដូចគ្នាថាកន្លែងនេះគេចូលបើឲ្យថថគឺគេឲ្យហើយ Team នេះគាត់តែព្យាយាមនៅក្នុងការបើក map ឲ្យតែប៉ុណ្្នឹង Oh my god ជាមួយនឹង Team Max ចាប់ផ្ដើមយក strat ថ្មីមកលេងជាមួយនឹង Galaxy Legend យកមក Yes. នេះគឺជាការ set up plan ពី head coach Cell Baby 100%យកមក ឡងឡង គឺគេនិយាយគ្នាច្បាស់ជាមួយនឹងថថទី1គឺឲ្យតែឲ្យសាក់ស៊ូទៅលួចនឹងបើដដែលហើយមិនមិនលួចនឹងចាញ់ហ្គលយកបានទាំង Wiki ហើយមក farm ជាមួយនឹងបើខ្លួនឯងទៀត ហ្នឹងហើយ រឿងអីមិនចំណេញចំណេញលើគោកយកតែម្ដង ព្រោះដោយសារគេ set up ហើយហ្នឹងក៏ បាទ ទី1ទី2ឃើញអីនេះគាត់បើកបើក map មើលតែគេធ្វើអីគេខ្លះតែប៉ុណ្្នឹងអស់តួនាទីគាត់ហើយបាទអ្វីដែលសំខាន់គាត់ដល់បាយ time ទី1ទី2គ្នាគាត់ទៅ pick up គ្នានៅខាងលើយក objective ចប់ My G Cell baby អើយយ៉ាកំពុងតែឡើង credit ខ្លាំងមែនទេបាទភ្លាមៗយើងចាំមើលទាំងអស់គ្នាហ្គេមនៅតែលេងបន្តភ្លាមៗជាមួយនឹង KDA គឺ1-0ទេតនតាឆ្ងាយប៉ុន្តែយើងមានការ trade ជាមួយនឹងថថដូចគ្នា goal lead ខុសគ្នា 10K ដែរ បាទអឺមិន 10K អេ 1K 10K ណា តែ 1K ចេះគាត់ថាទទួលស្គាល់ការ lead goal វាអត់ច្រើនទេក៏ប៉ុន្តែបើយើងមើល flow នៃការ farm map awareness គឺ Team Max ចាប់ផ្ដើមគ្របយកមក យ៉ា បាទអញ្ចឹងចាំមើលមើលតើ Galaxy អាចមានអ្វីដែលខៃនៅក្នុង game មួយនេះដែរឬទេបាទ អាយ៉ាលៀមលៀមលោតទាត់ទូទៀតជើងសាតូចាប់បោក pick up ជួយការបាញ់យកតាមដល់កដេសានេះមានបញ្ហាចាប់បោកលៀមលៀមមកគ្រាប់ចុងក្រោយបាត់បងបាត់ហើយលៀមលៀមចូលទៅវីក្វសាយបាត់ចូលពូកោមគ្នាយកតាមដល់មិនឆៃឈឺជួយការ share ឌីមេគ្នាដកថយរៀងខ្លួន អាយ៉ា អូយយោ តម្រង pick off Cypher បាទ ងន់ញាក់យកតែម្ដងបច្ចុប្បន្នការនាំមុខមក K កន្លះតែដូចតែបាននិយាយចឹង mid lane ស៊ីខេតស៊ីខេតតែខ្ញុំពងឆ្ងល់ថាមិនបានគាត់យកទី1អាជីធីណាបើសិនគាត់យកជាមួយណាដាធីតែអាចចំណេញស៊ីខេតនេះគាត់យើងតាមការមើលឃើញ បាទ ភ្លាមភ្លាមជាមួយនឹងការយាជើងណុកមួយពងកាជើងចាប់បោកចាប់បោកវាយយកតែម្ដងភ្លាមភ្លាមក្តៅសានេះមានបញ្ហាបាត់បង់ជាមួយនឹងក្តៅសាមុន គេ Cyber អានឹងជាដំណាក់បន្តបន្តគ្នាមកដែរជាមួយការ trade គ្នាមកវិញភ្លាមៗមានការផោកទៅលើ Secret Secret អស់ skill ហើយ total free ប៉ុន្តែវត្តមានរបស់ Shadow ក៏មកដល់ជួយការបើក map បើកដាញ់ថែលចូលវិញរបស់ខ្សែក្បាត់បានត្រីអត់ត្រីបានប៉ុន្តែត្រីអត់ចេញអានេះ free kill ទៅលើ Shadow ដូចគ្នាមកដែរ Shadow អានេះបានបងជីវិតតែទេជួយការកបិក្បាត់ខ្សែក្បាត់នៅតែបានបងជីវិតពីឡើយមួយជី communicate team make ល្អមែនតែអ្វីដែលសំខាន់ជាមួយនឹងកន្លែងវិញ No ធ្ងន់អឺជាមួយនឹង Secret យ៉ា ទៅហើយទៅហើយ play off mode play off mode ហើយ team make នេះបាទអញ្ចឹងណាម្នាក់កុំភ្លេចជាមួយនឹង fan Mobile Legends កុំភ្លេចជាមួយនឹងកម្រង MLBB របស់ខ្សែខាត់ជាមួយនឹងកម្រងប្រចាំសប្តាហ៍1ដុល្លារកន្លះទទួលបានពេជ្រទៅវិញរហូតដល់ទៅ56ពេជ្រក៏ដូចជាកម្រងប្រចាំខែ6ដុល្លារទទួលបានពេជ្រទៅវិញរហូតដល់235ពេជ្រងាយងាយគ្រាន់តែបញ្ចូលជាប់កម្រង MLBB បានជាមួយនឹងពេជ្រទៅវិញដូចគ្នា បាទអូយស្មូលមែន បាទបច្ចុប្បន្នកាលបើយើងមើលទៅ6នាទីបាទខុសគ្នាឡើង2600ច្រើនគួរសមដែរបាទ បាទ team make គេឲ្យឡើង play off ទៅចឹង អេ អូយយ៉ាចាប់បងវាយយកដល់បើណាញ់ខែលផ្ទុះជាមួយនឹង Beast Bomb ដូចគ្នាមកឡើងជាមួយការកោរងគ្នាទៅលើ King Area ជ្រូឡើងឈាមសទប់មិនជាប់នោះទេដោយសារដាក់ damage ហើយបូកជាមួយនឹង retrieve បើ damage ទៀត retrieve ក្រហមទៀត Play ទប់ឲ្យជាប់ off mode ចាំមើលមើលជាមួយនឹង Galaxy Legend នៅក្នុង game មួយនេះមានអារម្មណ៍ថា flow របស់ Galaxy គឺគេចាប់កញ្ញិចជាប់យកហ្មងក្ប៊ី ភ្លាមភ្លាមខែកទេវាយការពារជាមួយនឹងការ clear minion សិនដូចគ្នាមកដែរដកថយយ៉ា Cyber ធ្វើចឹងត្រូវព្រោះសារតបោកអ្នកផ្សេងផ្សេងអត់មាននិស័យបោកទេចឹងត្រូវតបោក Cadenza យកមកភ្លាមភ្លាមខាងក្រៅតេងណេណេណេជាមួយនឹងការ solo kill ពីសាស៊ូ What the heck ចុះមិញសាដូអត់មានអត់ទីណាតើអើយ បាទ អត់មាន ទេបងអស់ហើយ តាប់គូដល់ បាទសិតគូដោ អាយ៉ាបោកចាប់ជួយរីអស់ហើយកដេសាចង់ទៅណាសាច់ baby ភ្លាមភ្លាមមានការដកថយបើការបាញ់មកបងដូចគ្នាលិនក៏មកដល់ប៉ុន្តែធ្វើអីមិនចេញនោះទេបាញ់អាទីភ្លាមភ្លាមចូលទៅផ្ទះយកតាមដងជាមួយនឹងការដាក់បណ្ដៃពី King Aris ហ្វមនៅខាងលើនៅតែទប់ជាប់ដូចគ្នាប៉ុន្តែសាក់ស៊ូ free farm នៅខាងក្រោមបាត់ហើយ សំខាន់ game នេះបើយើងនិយាយឲ្យចំហ្មង Yes Cypher មាន map លេងធំជាង Cadenza ហ្នឹងហើយ Cadenza នៅក្នុង game ទី1នេះហាក់ដូចជា error សម្រាប់គាត់ខ្លាំងមែនតើយកហ្មងដោយសារ Cypher ឥឡូវបច្ចុប្បន្នឃើញ Cadenza pick អស់យកហ្មង ហ្នឹងហើយណាគេបោកមកមានតែ King យ៉ាងហ្នឹង error Cadenza ចាប់ កដេសាកាដេសាបើមកកដេសាភ្លាមភ្លាមបើណាញ់ថែចូលវិញវ៉ាសាយបាត់ជាមួយការពីអ៊ីមយូនភ្លាមភ្លាមស្លោះទាំងមួយបងបាំងជាមួយការបញ្ជាភ្លាមភ្លាមបាត់បងជាមួយ King Area បាត់បងពីរភ្លាមភ្លាមសាស៊ូយកបានជាមួយថតតែមានការ share ឌីមេគ្នាចូលពូយកដល់សាស៊ូនៅតែធ្វើការដកថយតែឡា អេយ៉ា Shut him down ជាមួយដល់280លុយភ្លាមភ្លាមចាប់ Purify ដកថយតណែទេចាប់ Purify ដេញតាមយកដល់ជាមួយការវាយផ្ដៃទេមួយដៃទៀតអ៊ីបាត់ហើយ ឱកាសនៃការ comeback របស់ Galaxy Legend នៅតែមានបើសិនជា Team Max បន្តការ fail អឺ Galaxy គឺជាក្រុមមួយដែលមានចំណុចល្អត្រង់កន្លែងហ្នឹងនិយាយទៅគេសុខចិត្តបាត់បង់ជាមួយនឹង Cadenza ក៏ពិតមែនប៉ុន្តែសមាជិករបស់ខាង Team Max អស់ជាមួយនឹង skill សំខាន់សំខាន់បាត់ទេហ្នឹងបាទដាច់ជាមួយនឹង Cadenza ដៃជាដៃ Roamer ប៉ុន្តែខាង Team Max អស់ជាមួយនឹង skill គេធ្វើការធ្វើបែប Team Fight វាយ4ទល់នឹង5 បាទ បាទបច្ចុប្បន្នកាលបើយើងមើលទៅលើ goal earn បាទគឺ Lai top 1ក៏ដូចជា Zaxu បាទបន្ទាប់មក Lin top 3ទេបាទ Lin ចាញ់ goal ទៅលើ Zaxu 800 goal ដែរគួរសមបាទគួរសមច្រើនដែរប៉ុន្តែ goal បច្ចុប្បន្នកាលបើយើងមើលទៅខុសគ្នាតែ 1k ណា1100ទេ ណា និយាយរួមទៅការប្រកួត regular season យើងគឺដឹងស្រាប់ហើយថាសាស៊ូគឺជា player មួយដែល farm លឿនអីយ៉ាចង់ចូលបោក flicker បោកយកតាមដងជួយខាងក្នុងនេះចាំចងវាយយកតាមដងបាត់បង់2 around the mid lane free kill What a communicate ពី Galaxy Legend ពីការបោកយកប៉ោមនៅ mid lane បាត់បង់ជួយប៉ោម mid lane នេះខ្ញុំដែរគឺវាសាយបាត់បើដាច់តែស៊ូវីមបភ្លាមភ្លាមអនេះបញ្ហាជាមួយ Cypher Cypher បាត់បង់ជាមួយគ្នា like ក៏មកដល់ជាមួយការបាញ់ RT ក៏នៅតែជួយមិនបានដូចគ្នា ហាយពេកយ៉ាងម៉េចឥឡូវយើងចង់សួរទៅលើសាក់សួរ អត់ហាយទេអត់ហាយទេអានេះយើងយើងនិយាយថាចេះយើងសិតឲ្យទៅខាង Galaxy Legend ដែរឃើញ key key ទៅ victory គេអឺ communicate អ្វីដែលសំខាន់គេគ្រាន់តែដឹងថា Bimo អស់ជាមួយនឹង Purify គេសុខចិត្តបុកបាយទៅលើ Bimo យកហ្មង យល់យល់បងតែតែចេះខ្ញុំចង់ថាហេតុមិញមិញកន្លែងដែល Cypher ជាមួយនឹងសាក់សួរវាយ2 4 បាទ គាត់សម្រាប់ចិត្តវាយ2 4ណាមិញមិញបើសិនជាគេចាប់ជាប់សាក់សួរមកទេហៅថាធ្ងន់ជាងនឹង បាទបាទ យេ file 2 team fight ចង់ក្លាប់មកវិញដូចគ្នាភ្លាមភ្លាមមិញទេ 2K កន្លះ 2K កន្លះ កាដិនសាមិញគឺគាត់របៀបថាបែរមកឆ្ងាញ់ដែរណាព្រោះដោយសារចាំឲ្យចော့ដឹងថា Bimo off Purify ហ៎បងចាំឲ្យ RT គាត់ flicker ទៅបោកមកវិញយកមកបោកប្រជ្រះ យកគេគេលឿនណានិយាយទៅគេលឿនហ្មង សំខាន់ការដិនសា item ទី1របស់គាត់គឺ Athena Steel ជាមូលហេតុដែល Live ក៏ដូចជា Cypher គ្រាន់តែឃើញណាបុកវាយយកមកមកឲ្យមក pick out ដល់ទៅព្រោះមកបងរបស់ Granger របស់ Line ហ្នឹងគឺចាប់តាមមានដើម្បីដែរហើយណាមកជាមួយនឹង item របស់គាត់គឺ Seal សំទោសគឺ Athena Seal ទេ បាទ ទី1គាត់យក Athena Seal ត្រូវដែរ Radiant ក៏ដូច Radiant ហ្នឹង Radiant ដូចជាអត់ទេ Athena Seal អញ្ចឹងហ៎ បាទ Cadenza Athena Seal បើសិន Radiant អាចទប់ damage ចយក៏ដូចជា Susin early game បើអត្តនាវាមិនទៅចំណេញអីហ្មង អញ្ចឹងដូចតែបាននិយាយជាមួយនឹង game នេះឱកាសនៃការឈ្នះរបស់សមាជិករបស់ Galaxy នៅតែមានតែយ៉ាងណាមិញ Team Max ក៏មិនទាន់បាត់បង់ឱកាសដូចគ្នាផងដែរបច្ចុប្បន្ន10នាទីបន្ទុកជា9-8ទេការនាំមុខដូចជាមិននាំមុខអីច្រើនទេតែអ្វីដែលសំខាន់ជាមួយនឹង Team Max មានអារម្មណ៍ថាលេង flow ដដែលតែ Galaxy ដូចជាដឹងហើយ យ៉ា Galaxy បច្ចុប្បន្នដូចជាដឹងហើយ អត់តន់ចេញ map ទេបាត់ map ជាមួយនឹងសាស៊ូភ្លាមភ្លាមជាមួយនឹងសមាជិករបស់ Galaxy Legend ក៏អត់តន់ឃើញអត់តន់ឃើញ ឃើញឃើញ ដែរ ឃើញ ចាប់បងវាយយកទៅដល់ទៅលើ King Harry បើកណាញ់ថែលវិញក្បាត់សាច់បាត់ស្លោះទាំងមួយមួយដូចគ្នាបងដែរថយដូចគ្នាភ្លាមភ្លាមបោះស្មាចូលកោរោមគ្នាយកទៅដល់ Bimo អាទីដកថយតភ្លាមភ្លាមអស់កោរោមគ្នាហើយភ្លាមភ្លាមមានតែសម្រាប់ចិត្តបុកវាយយកឡតយកតែម្ដងប៉ុន្តែភ្លាមភ្លាមមិនក៏អត់ retribution ដែរពីលីម Cyber អាចមានបញ្ហាមានការដកថយមកវិញដូចគ្នា អូយខៃល្អមែនលោកអើយដូចបាននិយាយចឹងជាមួយនឹងលេងមួយលូកាសបច្ចុប្បន្ននៅក្នុងមេតាហ្នឹងមិនមានខូចណាដែលនឹកឃើញ hero ដែល counter លូកាសទេមានតែការលេងខៃទៅលើលូកាសតែ បាទបាទបាទ ឯកភាពឲ្យគេអស់ ហ្នឹងហើយអញ្ចឹងហើយជាមូលហេតុដែលមិញយើងឃើញ Team Max គឺចេញចូលចេញចូលចេញចូលយកមក Yes អ្វីដែលសំខាន់ចង់និយាយមួយថាសម្រាប់បាត់ដាងរបស់ King Aries អត់តាន់ទេណា ហ្នឹងហើយ អត់តាន់ទេបាទគាត់ដាច់3ហើយនៅក្នុង game នេះហើយឥឡូវគាត់ទៅ level 10 គាត់យក support ទៅបើ emblem support វាអាចចំណេញនឹងឈាមសប៉ុន្តែវាអាចថយ early game ឥឡូវសំខាន់កាដេនសាគាត់មាន ultimate ជាមួយនឹង Bimo អត់មាន Purify ទេកាដេនសាក៏ដឹងយើងក៏ដឹង team ទាំងពីរក៏ដឹងដែរតើហ៊ានចេញដែរ ចាប់បោកទៀតអីជួយការបោកភ្លាមខាងទេបោកជួយការបោកឡើងថែទាត់យកដល់ជួយការទាត់ចេញបើជួយនឹង spell ភ្លាមបាត់បោកជួយ King Harry ប៉ុន្តែ Shadow ដល់ target ចូលទៅឡុកវាយជាមួយនឹង Light មកទូស្ទប់មាត់ឃើញក៏មានក្បោះសាយក្បាត់ប៉ុន្តែភ្លាមបាត់បោកជាមួយនឹង Shadow គេយក Shadow យកទៅដល់ជាមួយនឹង Lord ទេ ហើយ Lord ទេក៏ចេញមកលឿនមែនលោកអើយ បាទដល់នាទីភ្លាមក្រទីបាទគាត់ឃើញនាទី49បបបុកវាយយកនេះ free តុប យេយេយេ free clear free clear អ្វីដែលសំខាន់បើយើងមើលទៅលើ live live គឺគាត់បាន5 kill នៅក្នុងដៃហើយបើយើងមើលទៅគាត់ចេញជាមួយនឹង winner nature មិនដូចអត់បានចុចទេណាបាទ winner nature គាត់គាត់ធ្វើការទប់ទៅលើជាមួយនឹងអាយ៉ារបស់ Lin បាទហើយបើសិនជា Lin បោះសមោមកត្រូវក៏អត់អីដែរបាទហើយយើងកំភ្លេចដែរជាមួយនឹងរោងកុនបាទ Legend Cinema ចឹងអ្នកដែលចង់ទស្សនាជាមួយនឹងរឿងថ្មីថ្មីក៏ដូចជាតែកន្លែងដែលមានផាសុកភាពកំភ្លេចរោងកុន Legend Cinema បាទតែមិញគឺយើងឃើញហើយមិញ Shadow ដូ target បើ spell ឡងមិញឡៃ ខាងលើក្ប៊ី បាទខាងលើខាងកតេបោកវាយពី Wiki ដូចគ្នាមកដែរភ្លាមៗជាមួយនឹងការបន្តអាតមេចាប់ខ្ជិបជើងជាប់បាត់ហើយ Purify អាល់ទីដកថយជាមួយនឹងការ base ពី Bimo អូយ Bimo បែនមែនដូចយើងបន្ថយពេកអី Bimo បាទ បាទមួយថ្ងៃអត់ដាក់ចាំគេមកវាយបានណា ហ្នឹងហើយ ប៊ីដាច់បាទមិញប៊ីដាច់និយាយតាមត្រង់ បាទ គេប្រេប្រោះហ្នឹង តែឥឡូវគេដឹងហើយណាគេដឹងថា Bimo អត់មានជាមួយនឹង Purify ហើយបាទ វ៉ាវចឹងយើងបានឃើញដូចគ្នាមកដែរជាមួយនឹង game នៅតែលេងបន្តប៉ុន្តែយើងក៏លេងទៅមើល KDA គឺសឹងតែស្មើគ្នាទេប៉ុន្តែ Golit លើស 1K អញនិយាយបានហ្នឹង game ហ្នឹងស្មើសាច់ទេ game goal ប៉ុណ្ណឹងណាមួយ kill ប៉ុណ្ណឹងស្មើសាច់ទេ game បាទប៉ុន្តែប៉ុន្តែសម្រាប់ team Max គាត់រៀងពិបាកវិញណាបាទ Threat របស់គាត់រៀងអស់ហើយសម្រាប់សាស៊ូក៏គាត់រៀងពិបាកនៅក្នុងការអូស lane ដែរព្រោះដោយសារឥឡូវបច្ចុប្បន្នឱកាស អូស្ដាយ បច្ចុប្បន្នឱកាស Cypher អត់ស្រួលលេងទេអត់ដូចស្រួលលេងដូចនៅក្នុង early ទេបាទ តែខ្ញុំស្ដាយ game នេះដែល early game លេខគេ 2K កន្លះ 2.8 2.8អត់គេ fail យើងថា fail មក team fight ចុះក្ប៊ីយល់យល់យល់តែយើងថា team fight ដែលដំបូងណាដែល commit វាយទៅលើ Cadenza គេវាយ start វាយ4 5 បាទ communicate Galaxy នេះខ្លាំងយកបណ្ដោយ ធ្ងន់ផងយកបានឡាយមិញសាត់ដើមបាន280លុយច្រើនណាស់ បាទ ធ្ងន់ណា Oh my god ដាច់មួយមិញហ្នឹងនៅ early ពេលដែលគេឃើញ Cadenza Cypher តឬមួយក៏បាដាមបុកវាយប៉ុន្តែចាប់ផ្ដើមចូលមកដល់នាទីនេះ Cadenza ពេលដែលឃើញជាមួយនឹង King Aries ចាប់បោកវិញ គឺជា target ហើយព្រោះដូចនិយាយចឹងថា King Aries អត់តាមទេ ហ្នឹងហើយ អត់តាមទេតតែគាត់ចេញជាមួយនឹង Immortal បាទ តែ game នេះ Cypher ចង់ទៅទាត់ Cadenza ក៏បាក់ដែរព្រោះដោយសារចេញចំណុច2បាត់ហើយបង និយាយពី early មិញ Cadenza ឡើងបាត់តេយកហើយអត់ដឹងថាត្រូវធ្វើអីទេបើកមេបងាប់ធ្វើអីចូល team fight អត់កើតលើធ្វើម៉េចបើកមេបងាប់អូសាហាវ យេ ប៉ុន្តែឥឡូវយ៉ាងមិនថាគេបាត់សតិយ៉ាងនេះ ចាំមើលអត់ដឹងធ្វើអី មិញ early ពិបាកលេងបាទឥឡូវអត់ពិបាកឥឡូវដើរឲ្យវាយនេះ លៀមលៀមដើរឲ្យវាយយកតែម្ដងនេះមុខអត់ភ័យទេហើយសំដីក៏អត់សូវលយដែរលៀមលៀមចូលណុកមួយប្រេប្រងជើប្រូជាមួយនឹងការចង់បោកវិញឲ្យ team fight ប៉ុន្តែពួកគាត់ក៏កលេងបានឃើញដែរជាមួយនឹង Lord ចិត្ត spawn មកហើយអញ្ចឹងលេងមួយមួយមកវិញសិន បាទ Lord នឹងធ្វើការ spawn នៅក្នុងរយៈពេល2 second ទៀតបាទ មិន play play មែនបងជួយការសម្ដែងបងវាយយកទៅម្ដងជួយឡាយឡាយបាត់បងជួយក៏ដូចជាខាងក្រោយនេះសែងបាទ សាហាវមែន ជួយការជិះកសៀបងវាយយកដល់ម្ដង5 hero លនរី អឺ Happy Birthday ពី Galaxy Legend បាទផ្ញើទៅដល់ Team Max បាទទៅទាំង5នាក់យកតែម្ដងបាទ សំខាន់វាចំពេលដែល មេ play play make ជាមួយនឹងភ្លាមភ្លាមអស់ហើយជាមួយនឹង Vicky ជាមួយនឹង Purify King Ari ក៏អស់ដូចគ្នាជាមួយនឹងការដកថយមកវិញដូចគ្នា Optical មួយ សំខាន់មិនចំពេល live មួយ Cypher ណាគាត់ clear លឺទៀតគាត់តែចេញ map លើព្រាម concept ប្រូច អត់ទេគេដឹងគេដឹងហ្មងហ្នឹងហើយគេគេចាំតែថាមកគេ surprise birthday បានហើយហ្នឹងមិនចេញ cancel ទៅដូចដូចដឹងហ្មង យ៉ា ផ្លូវបងមិនឃើញ map ចឹង clear lane លើ ណា បាទ គេកាក់វាយបណ្ដោយ បច្ចុប្បន្នការ Lord អត់ទាន់ spawn ទេប៉ុន្តែបើយើងក៏លេខទៅមើល goal lead អឺបច្ចុប្បន្នគឺ36បាទ3600នៅ Lord ទៅទៀតអាចនឹងដាច់ T3 turret ចាំមើលមើលអាចនឹងដាច់ប្រមាណបាទ Lord នេះនឹងចេញនៅ mid lane បាទ Lord ចេញទៅ mid lane បាទ 4K goal ឯណា ណាមួយពិបាកដែរមិញដោយសារតែសមាជិករបស់ អត់មានអី Galaxy តុបទេណា គាត់នៅនៅកន្លែងសត្វផ្លូវទឹកក៏បង ឥឡូវឥឡូវអត់មាន hero តុបអត់មាន hero តុប Lord ទេណា បាទ បាទ ចាំមើលមើលចាំមើល King Ari តែ King Ari off flicker ទេពិបាក make play មែនទេ Yeah អឺតែហ្គេមនេះ Cypher ដឹងចូលណាគេតតតត Shadow Shadow មាន spell long មាន ulti ពិបាកវាយបណ្ដោយ ឡាយទោះជាហ្គេមចឹងមែនប៉ុន្តែគាត់មានខ្លាំងមែនទែន Make គាត់ play play make ចូលទៅចាប់ជាមួយនឹង King Ari ចាប់បោកភ្លាមយកទៅដល់ជាមួយនឹងការបោកបាច់ជាមួយនឹង King Ari មួយដូចគ្នាមកដែរជាមួយនឹងការបោក Nine Tail ចូលវីគាត់សាយបាត់ផ្ទុះវីកមុននេះដូចគ្នាផងដែរជាមួយនឹងការបាញ់ស្តោះគាត់ពេញនឹងរត់ដល់ជាមួយនឹងការកបេគាត់សាយបាត់ភ្លាមភ្លាមមានការ clear lord មួយសិនដូចគ្នាផងដែរគុំគាត់អាកជ្រុលមួយមួយសិនដូចគ្នា lord នៅតែ clear បានប៉ុន្តែមាននាងធំក៏មកមួយវ៉ែវទៀតនៅក្នុងលើ mid lane នេះគេអាចទប់ជាប់ដែរទេភ្លាមភ្លាម Vicky ចាប់តែប្រេវាយផ្ទះវាយផ្ទះដែរទេជាមួយនឹងការបោះ shadow ចូលពូកោភ្លាមជិតកប់មួយ ជួយការបកវាយវិញដូចគ្នាមកដែរពីគេចាក់ទេលៀបលៀបមានច្បាប់នេះមានការដកថយមកវិញដូចគ្នាមកដែរ Cypher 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 ក្លែងទៅមើលបែប Cypher ដូចគ្នាមកដែរតើហើយតើហើយតើហើយតើប៉ាំងហ្វូទៅតែតោ Cypher បាត់ហើយលេងនៅចិត្តហ្នឹងជួយការបោះ Shadow ទៅតែដៃដូចគ្នាមកដែរតើដល់ពីមានបញ្ហាដកថយមកវិញដូចគ្នា Live ជួយ Sasu មកជួយតបែបលៀបជាមួយ clearing spray ប៉ុន្តែលៀបលៀបមិនត clear អត់ទេមីនៀននៅសមមកវិញទៀតមានលែ វាយ ជាប់អត់ បន្តការវាយ ជាប់អត់ទប់ជាប់អត់ទប់ជាប់អត់ Shadow លៀបលៀបសំដៃបើកញ្ជ្រងចូលវាយផ្ទះដែរទេវាយផ្ទះវាយផ្ទះពីវិគីវាយផ្ទះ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 អូលៀបលៀបវាយផ្ទះវាយផ្ទះវាយផ្ទះ ចៃជំនះហ្គេមទី1បានទៅលើ Galaxy